នេះគឺជាផ្លែល្ហុងពូជមកពីប្រទេសហូឡង់បងប្អូនតែងតែនិយាយថានាងខ្ញុំកុហកហូឡង់អត់មានល្ហុងទេចាបងប្អូនណាមានមែនណានាងខ្ញុំអត់កុហកទេហើយនេះណាគឺជាជីកំប៉ុស្តបងប្អូនជីកំប៉ុស្តនឹងអត់មានគ្រប់លក្ខណៈទេក៏ប៉ុន្តែអាចធ្វើបានបងប្អូនអឺកាក់សំណល់ផ្ទះបាយស្មៅដែលយើងកាត់ក្នុងសួនស្លឹកឈើដែលជ្រុះយើងបោះមកចាអឺមានកធៀងខេតមានកប្លោកអីបងប្អូនប្រមូលមកចារួចហើយបងប្អូនដាក់ជាមួយនឹងស្ករចាស្ករត្នោតយើងហ្នឹងអឺប៉ុណ្ណឹងប្តីនាងខ្ញុំក៏ដាក់កន្លះគីឡូឬក៏1គីឡូអញ្ចឹងណាបងប្អូនដាក់ស្មានទេចាលាយជាមួយទឹកឲ្យចាក់ចូលរួចហើយបងប្អូនដាក់ជាមួយអាចម៍គោអាចម៍មាន់ចាអឺកាមផេះអីទៀតហើយបងប្អូនផ្អាប់រយៈពេល15ថ្ងៃបងប្អូនកាយត្រឡប់ម្ដង15ថ្ងៃបងប្អូនកាយត្រឡប់ម្ដង15ថ្ងៃបងប្អូនកាយត្រឡប់ម្ដងចាកាយមុនដំបូងស្អុយណាបងប្អូនកាយយូរយូរទៅរយៈពេលជិត3ខែលែងស្អុយឯងបងប្អូនលបាយនឹងคล้ายជាលបាយជីកំប៉ុស្តហើយបងប្អូនអាចយកមកប្រើបានហើយណាតាមពិតទៅការដាំដំណាំណាជួយបានច្រើនណាស់បងប្អូនចាបងប្អូនតាមនាងខ្ញុំទៅកុំប្រើអ្វីខុសពីធម្មជាតិបងប្អូនងាយស្រួលទេបងប្អូនរៀបដីដូចលោកប្តីនាងខ្ញុំអញ្ចឹងមកបងប្អូនយកជីកំប៉ុស្តដែលយើងធ្វើហើយអញ្ចឹងមកបងប្អូនហាលជាមួយដីចាកាប់ច្រាមកាប់ច្រាមយើងរើសស្មៅចេញយើងរើសថ្មចេញយើងហាលវារយៈពេល7ថ្ងៃឬក៏10ថ្ងៃឬក៏2 3ថ្ងៃតាមកម្ដៅថ្ងៃណាងាប់មេរោគហើយបានបងប្អូនដាំដាំម្ដងបងប្អូនសាចេញពេញប៉ោះនឹងសាចេញយើងហាលវាយើងដាក់ជីកំប៉ុស្តទៀតចាលើកក្រោយយើងដាក់អឺលក្ខណៈស្ពៃកញ្ញាញ់ចាស្ពៃកញ្ញាញ់សាឲ្យហាលដីទៀតបន្តធ្វើជីកំប៉ុស្តហាលជាមួយគ្នាទៀតបងប្អូនដាក់ផ្សេងតទៅតមកមួយខែទៅមួយឆ្នាំណាបងប្អូនដីល្អហើយបើសិនជាបងប្អូនប្រើជីអ្នកចិត្តខាងណាបងប្អូនត្រូវប្រើរហូតដូចបងប្អូនចេះហូបសូរ៉ាក៏ដូចជាបងប្អូនចេះជក់បារីក៏ដូចជាបងប្អូនញក់ញៀនកែសម្ផស្សអញ្ចឹងណាចាដូចនាងខ្ញុំអញ្ចឹងមុខពីមុនអឺស្អាតទេចានាងខ្ញុំលងម្ដងឯងបងប្អូនខុសកន្លែងនេះរឿងថ្ពាល់ធំមកខាងបន្តិចណាចាក់ទៅខាងនេះឲ្យស្មើចាក់សងខាងស្មើឲ្យចកាសស្រួយបន្តិចមិនស្អាតញៀនណាបងប្អូនអញ្ចឹងហើយដាំដំណាំដូចគ្នាអញ្ចឹងបើសិនជាបងប្អូនប្រើជីរបស់គេហើយបងប្អូនត្រូវប្រើរហូតចាហើយនៅពេលដែលបងប្អូនអត់ប្រើគឺបងប្អូនអត់បានផលទេហើយបងប្អូនចង់សាកដើមឡើងវិញអត់បានទេបងប្អូនអញ្ចឹងហើយបងប្អូនព្យាយាមប្រើទៅបងប្អូនព្យាយាមប្រើមួយខែមួយឆ្នាំកាន់តែល្អទៅល្អទៅតែម្ដងចានិយាយមែនណាដីរបស់ក្នុងភូមិរបស់នាងខ្ញុំនេះអត់ប្រើអ្វីទេធម្មជាតិសុទ្ធសាធតែម្ដងការបាញ់ថ្នាំលោកប្តីនាងខ្ញុំដើររើសដង្កូវចាបាញ់ខ្លះដែរមិនបាញ់ដូចគេប៉ុន្មានទេចាធម្មជាតិច្រើនជាងអញ្ចឹងឲ្យបងប្អូនព្យាយាមធ្វើតាមនាងខ្ញុំទៅណាបងប្អូនបងប្អូនមិនបាច់រៀបឥតក៏បានដែរបងប្អូនបងប្អូនត្រឹមតែដាក់ទៅចុងភូមិបងប្អូនទិញកម្រាមួយមកឲ្យបងប្អូនរើសកាក់សំណល់រើសជីរើសអាចមន់រើសស្អីស្អីហ្នឹងយកទៅដាក់ម្ដុំអញ្ចឹងបងប្អូនចាចិត្ត3ខែបងប្អូននឹងបានហើយប៉ុន្តែមិនមែនទុកចោលទេណាកាយវាបងប្អូនកាយត្រឡប់ចា15ថ្ងៃកាយម្ដង10ថ្ងៃកាយម្ដងបងប្អូនហើយយកមកប្រើតបងប្អូននឹងល្អជូនបងប្អូនតែម្ដងហើយហូបទៅឆ្ងាញ់ណាបងប្អូនសាកល្បងបានណាហេហេ។